ខ្ញុំយើងដឹងតែយើងធ្វើដូចបង្ើយកតើរឿងហ្នឹងអញ្ចឹងណាក៏ខ្ញុំងើបមកដូចមានអ្នកអង្គុយក្នុងកញ្ចក់ខ្ញុំងើបមកព្រុសលងលួនបោះក្នុងធំមើលទៅអត់អីទេពេលហើយក៏អាពេលអត់ឃើញមនុស្សអីហើយអត់ចិត្តគេងវិញអត់ណានឹងអង្គុយធ្វើទៅធ្វើកាយវិការធ្វើអីមុខកញ្ចក់ធ្វើភ្នុកមុខបើកភ្នែកធំធំមុខកញ្ចក់អញ្ចឹងណាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួយជាមួយខ្ញុំម្ដងទៀតហើយ The Go បាត់ខ្ញុំប្រហែលថ្ងៃនេះខ្ញុំសុកទុកធម្មតាទេចុះបងប្អូនសុកទុកអត់ដោយសារមករយៈនេះសារយើងលួលសែនផងអីផងអញ្ចឹងឡែកប្រហើយចាប់ឆាយចាប់ឆាយវាច្រើនអញ្ចឹងយើងអង្គុយប្រហើយចាប់ឆាយមានពេលធ្វើវីដេអូនិយាយទេបងប្អូនហើយបងប្អូនសែនមួយថ្ងៃហ្នឹងសប្បាយអត់ចាប់ឆាយញ៉ាំអស់នៅចាប់ឆាយឃើញគេផុសមកច្រើនណាអូចាប់ឆាយសល់ពេញផ្ទះអញ្ចឹងណាកដៅអបខែអូខេចឹងថ្ងៃនេះដែរគឺខ្ញុំមានរឿងមួយដែលចង់តពីរឿងដែលខ្ញុំនឹងជំរាបជូនបងប្អូនថានឹងតរឿងតាក់តនៅផ្ទះសំណាក់នៅខេត្តកំពតរឿងគឺតមិនតអីជាយូរខែយូរឆ្នាំអីណាណាទេក្រោយពីបានកើតហេតុទៅពេលបងប្អូនខ្ញុំមកពីស្រុកក្រៅទៅខេត្តកំពតហ្នឹងហើយទៅគេនៅផ្ទះសំណាក់ហ្នឹងប្រហែលជាបានរយៈពេលមួយឆ្នាំតិចតួចគ្រួសាររបស់ខ្ញុំហ្នឹងក៏គាត់ចង់ទៅលេងនៅផ្ទះសំណាក់ហ្នឹងម្ដងទៀតខ្ញុំមិនដឹងថាគាត់គិតអីដែរឬក៏គាត់ចង់សាកទៀតអញ្ចឹងណាព្រោះគាត់សម្រេចចិត្តថាទៅលេងផ្ទះសំណាក់ហ្នឹងទៀតតែប៉ុតផ្ទះសំណាក់ហ្នឹងសប្បាយអត់អីទេតែដោយសារយើងធ្លាប់ជួបរឿងម្ដងហើយអញ្ចឹងយើងចេះតែខ្លាចអញ្ចឹងណាតែដោយសារគាត់អ្នកទៅហ្នឹងគាត់អត់តបានជួបគាត់គ្រាន់តែឃើញបងស្រីខ្ញុំហ្នឹងឃើញមីងខ្ញុំហ្នឹងគាត់ជួបរឿងអញ្ចឹងណាតែខ្លួនឯងគាត់អត់ជួបទេក៏គាត់សម្រេចចិត្តថាទៅលេងម្ដងទៀតគឺបងស្រីបង្កើតខ្ញុំម្ដងហ្នឹងទៅជាមួយគ្រួសាររបស់គាត់ណាគាត់ទៅលេងនៅខេត្តកំពតហ្នឹងយើងនិយាយទៅដល់យប់ថ្ងៃដែលកើតហេតុហ្មងទៅរឿងហ្នឹងគឺបែបនេះគាត់រៀបចំហូបមកហូបទឹកងូតទឹកពុតអីហើយក៏គាត់ចូលសម្រាកហើយយប់នឹងដែរគឺគាត់គេងអត់សូវលក់ប្រហែលទេហើយគាត់ថាប្តីគាត់គាត់គេងបាត់ចឹងប្តីគាត់តែគាត់គេងអត់សូវលក់ប្រហែលទេណាគេងទៅរសាប់រសល់ក្នុងខ្លួនគេងអត់សូវលក់ចឹងហើយគេនៅជាន់ទី2ហ្នឹងទៀតហើយអត់គេងជាន់ក្រោមទេគេងនៅជាន់ទី2ហើយតែគាត់ថាបន្ទប់ខុសគ្នាអញ្ចឹងណាបន្ទប់នោះបន្ទប់រៀងចុងនេះបន្ទប់រៀងដើមនៅពាក់កណ្ដាលផ្លូវទៅគាត់គេងគាត់ភ្នែកគាត់លាវលាវគាត់មើលម៉ោងប្រហែលម៉ោង2ម៉ោង1ជាង2អញ្ចឹងបងប្អូនក៏គាត់ចាប់ដើមគេងលក់តែហ្មងពេលគេងលក់ទៅក៏ប្រហែលជាម៉ោងប្រហែលជាជិតបីគាត់គេលក់បានតែតិចតួចថា20 30នាទីប្រហែលជាម៉ោងជិតបីក៏គាត់ឮសំឡេងគេលក្ខណៈថាគេអូសអាទិសបងប្អូនគេអូសអាទិសដូចនៅក្នុងមន្ទីរពេទ្យអញ្ចឹងមានគេអូសអាទិសហើយមានគេមាត់អ៊ូអឡើងពេញនៅក្រៅបន្ទប់គាត់មាត់អ៊ូអមែនតើហើយគាត់ស្ដាប់អត់សូវច្បាស់ទេដោយសារមនុស្សច្រើនដូចយើងនៅក្នុងពេទ្យអញ្ចឹងមនុស្សច្រើនទៅអញ្ចឹងអ៊ូអទៅអត់ដឹងថាពីណាគេនិយាយទេក៏គាត់ក៏ឆ្ងល់ក៏គាត់ទៅដាស់ប្តីគាត់ថាបងបងប្តីគាត់អត់ងើបប្រាស់ខ្លួនទៅប្រាស់មកហ្នឹងដាស់អញ្ចឹងណាព្រោះពងគេលក់ស្រួលក៏គាត់អត់ងើបទេក៏គាត់សម្រេចចិត្តថាចេញទៅមើលម្នាក់ឯងអញ្ចឹងណាក៏បើកទ្វារទៅគ្រាន់តែបើកតិចតិចទេគ្រាន់តែបើកទៅមានគេអូសទីកាត់មកគាត់លងលួនវឹងនៅហ្មងរត់ទៅហ្មងពេលមើលទៅគាត់ថាមានឃើញគ្រូពេទ្យពីរម្នាក់ពងរុញអាទិសហើយមានដូចថាដូចតាហ៊ានយើងនិយាយថាតាហ៊ានក៏បានសារគាត់មានកំភ្លើងមានអីចឹងដូចតាហ៊ានដែលគេត្រូវបានគេបាញ់គ្រាប់ត្រូវអញ្ចឹងហើយអូសទៅកាន់បន្ទប់សង្គ្រោះបន្ទាន់ហើយមានមនុស្សជាច្រើនមានតាហ៊ានប្រុសបងប្អូនតាហ៊ានប្រុសជាច្រើននៅបន្ទប់គាត់ណាអ្នកខ្លះទៅបាញ់ទៅពីការត្រូវជើងរបួសជើងអ្នកខ្លះទៅរបួសក្បាលអ្នកខ្លះទៅរំបងរបអីអ្នកខ្លះទៅសមាទោសដេកស្លាប់ហើយក្របកណាត់ក្របអីនៅមកជួរមុខបន្ទប់គាត់ឡើងពេញហ្មងគ្រាន់តែឃើញចុងភ្លាមគាត់បិទទ្វារគ្រាំងខ្លាំងគាត់រត់មកនឹងលឿនរត់មកគេងវិញណាហើយភ័យហើយក៏ដាស់ ដាស់ប្តីគាត់ហ្នឹងឲ្យងើបដាស់ដាស់នន់តែប្តីគាត់នឹងងើបឡើងយូរមែនតើប្រហែលជា3 4នាទីនន់ប្តីគាត់ងើបងើបឲ្យស្វាងថាមានមើលមានមើលព្រោះដោយសារធម្មតាបងប្អូនមនុស្សគេងលក់ស្រួលណាហើយយើងតែដាស់អញ្ចឹងចឹងដាច់អារម្មណ៍គាត់ពងគេងចឹងទៅក៏ថៃអាណៃកាត់អីដាស់បងនឹងយប់ចឹងកដាយប់ចឹងណាថាបងបងមានមនុស្សច្រើនណាមានមនុស្សច្រើននៅក្រៅបន្ទប់មានមនុស្សច្រើនមែនតើជួយខ្ញុំផងជួយផងដល់កើតរឿងអីទេហើយថាថៃខ្លួនឯងបងស្ងាត់ជ្រាបអត់មានលឺអីណាហើយកូនគាត់ក៏ភ្ញាក់ដែរថាម៉ាក់ម៉ាក់ម៉ែកាត់អីចឹងណាក៏ថាអូយបងមកជួយខ្ញុំផងមនុស្ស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 នៅក្រៅបន្ទប់មនុស្សនៅក្រៅបន្ទប់មានច្រើនណាគេបាញ់គ្នាបាញ់អីចឹងសង្គ្រាមគាត់និយាយអញ្ចឹងហើយក៏ប្តីគាត់ហ្នឹងក៏ថាវាមិនដែរអូនបងលឺស្ងាត់ជ្រាបក៏ចេញទៅមើលពេលដែលចេញទៅមើលទៅគឺអត់មានឃើញអីទេគឺបើកភ្លើងទស្សនៈភ្លឺធម្មតាតែអត់មានឃើញទេបាទគឺអត់មានឃើញទាំងអស់ហើយក៏គាត់ចូលបន្ទប់វិញក៏ស្ដីប្រពន្ធគាត់ឯងកាត់អីអត់ឯងស្វាំងភ្នែកយល់សពទេអត់ឯងយល់សពមែនប្រពន្ធថាអត់ទេអត់មានយល់សពទេគាត់ភ័យក៏ខ្លាចអញ្ចឹងណាហើយក៏គាត់នឹកឃើញដល់រឿងដែលថាការទៅលើមុនទៅទស្សនៈម្ដងដែរធ្លាប់ជួបរឿងដែលមីងគាត់បានជួបអញ្ចឹងណាក៏អូក៏គាត់យល់យល់ហើយក៏គាត់បើកភ្លើងបើកឲ្យភ្លឺពេញបន្ទប់អញ្ចឹងទៅហើយប្រភ័យលួងប្រពន្ធគាត់ឲ្យគាត់គេងកុំឲ្យភ័យអញ្ចឹងណាក៏ប្រពន្ធគាត់គេងបាត់អញ្ចឹងទៅហើយក៏ព្រលឹមឡើងទៅងើបមករៀបចំបានអីដើម្បីរៀបចំចេញពីទស្សនៈនឹងតាំងព្រលឹមហ្មងហើយក៏រៀបចំអាវ៉ាន់ហើយហើយទៅក៏គាត់អុជធូបកន្លែងប្រភូមិគេអុជអីកម្មាទោសបើសិនមានពាក្យខុសឆ្គងអញ្ចឹងណាក៏គាត់អឺដើរចេញទៅអីនៅមុខទស្សនៈគេលក់បាយលក់អីដែរក៏គាត់ទៅហូបបាយហ្មងទៅមុននឹងយើងមកគុណមុនគាត់ទៅកន្លែងណាផ្សេងលេងអញ្ចឹងណាក៏គាត់ទៅសួរគេថាអីអីទស្សនៈនេះពីមុនធ្លាប់មានរឿងចេះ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 ដោយការវិភាគមុនខ្ញុំធ្លាប់ប្រាប់បងប្អូនអញ្ចឹងណាក៏គាត់សួរប្រាប់រឿងដែលថាកាលពីមីងគាត់មកពីបរទេសរឿងដែលគាត់ជួបយប់មិញអញ្ចឹងទៅហើយមីងហ្នឹងក៏ថាអូអូនទស្សនៈហ្នឹងអត់បានទេមានមនុស្សជាច្រើនដែលត្រូវឃើញរឿងដែលមិនគួរឲ្យចង់ឃើញរឿងដែលចម្លែកចម្លែកជាច្រើនថារឿងចម្លែកមិនអីរឿងចម្លែកមិនប្រាប់តិចមើលអ៊ីហ្នឹងក៏គាត់ប្រាប់ថាកាលពីប្រហែលជាប្រហែលឆ្នាំមុនដែលទស្សនៈហ្នឹងបើកបានដំបងដំបងមាននារីម្នាក់គាត់ជនជាតិខ្មែរទេគាត់តែគាត់ស្អាតអញ្ចឹងណាហើយគាត់ក៏ជួលទស្សនៈហ្នឹងគេយប់ឡើងហើយតាមព័ត៌មានដែលគេចុះកាសែតហើយតាមព័ត៌មានដែលម្នាក់ស្រីនឹងប្រាប់គាត់ប្រាប់ថាពេលហ្នឹងម៉ោងល្បាក់ម៉ោង11ជាងនេះម៉ោង11ជាងជិត12អញ្ចឹងណាក៏គាត់អូសុំសុំសុំកាត់តិចបងប្អូនសុំកាត់តិចខ្ញុំសុំជំរាបជូនតិចតកតងនឹងបងប្អូនដែលងើបជាពិសេសមិនថាជាពិសេសទាំងប្រុសទាំងស្រីបើអាចអីងើបមកកុំឆ្លោះកញ្ចក់ឬក៏សិតសក់មុខកញ្ចក់ឬក៏ធ្វើវិកាយការកាយវិការណាដែលចម្លែកចម្លែកនៅមុខកញ្ចក់ពេលពេលរាត្រីអូនិយាយតាមព្រោះខ្ញុំយប់មួយមុននឹងចូលរឿងហ្នឹងខ្ញុំសុំនិយាយរឿងខ្ញុំតិចខ្ញុំយប់មួយខ្ញុំអឺប្រហែលជាម៉ោង2ជាង3បាទ2ជាង3ខ្ញុំងើបមកខ្ញុំងើបមកអាលីវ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 ភ្នែកខ្ញុំព្រោះមានមានដូចមានគេអង្គុយនៅក្នុងកញ្ចក់ខ្ញុំហ្នឹងងាកមើលមើលនឹងលួននឹងព្រោះដោយសារទ្វារបន្ទប់ខ្ញុំទូបន្ទប់ខ្ញុំកញ្ចក់វាធំទ្វារដូចជា6ទ្វារទូខ្ញុំណាហើយវាកញ្ចក់វាកញ្ចក់4ទ្វារហ្នឹងវាសល់តែ2ទ្វារទេអត់មានកញ្ចក់ទេហើយអាតុកសំអាងខ្ញុំហ្នឹងគឺមានកញ្ចក់ទៀតអញ្ចឹងវាឆ្លោះគ្នាចេះហើយខ្ញុំដឹងណាស់ថាកញ្ចក់ក្នុងបន្ទប់គឺគេអត់ឲ្យដាក់ឆ្លោះគ្នាទេអត់ឲ្យដូចហាងកាត់សក់ទេហាងកាត់សក់គេដាក់កញ្ចក់កញ្ចក់ទល់មុខគ្នាហ្មងអញ្ចឹងមើលទៅឃើញធ្លុះមនុស្សរាប់រយក្នុងកញ្ចក់ហ្នឹងអញ្ចឹងបន្ទប់ខ្ញុំដាក់ចឹងដែរហើយខ្ញុំដឹងថាហើយហ្នឹងវាមិនគួរតែដាក់ទេកញ្ចក់អញ្ចឹងណាតែបើសិនជាបងប្អូនដាក់បានក៏ដាក់ទៅអញ្ចឹងក៏ខ្ញុំយើងដឹងតែយើងធ្វើដូចបង្ើយកតើរឿងហ្នឹងអញ្ចឹងណាក៏ខ្ញុំងើបមកដូចមានអ្នកអង្គុយក្នុងកញ្ចក់ខ្ញុំងើបមកព្រុសលងលួនបោះក្នុងធំមើលទៅអត់អីទេពេលហើយក៏អាពេលអត់ឃើញមនុស្សអីហើយអត់អត់កាត់គេងវិញអត់ណានឹងអង្គុយធ្វើទៅធ្វើកាយវិការធ្វើអីមុខកញ្ចក់ធ្វើមុខបើកភ្នែកធំធំមុខកញ្ចក់អញ្ចឹងណាធ្វើកាយវិការដែលចម្លែកចម្លែកអាពេលហើយខ្ញុំបានខ្ញុំដឹងខ្លួនថាចុះអត់កើតទេហើយមិនទៅធ្វើយ៉ាងវិញក៏គេវិញទៅបាទគេវិញទៅអញ្ចឹងរឿងរឿងរឿងហ្នឹងគឺវាយើងបើអាចណាបងប្អូនកុំដាក់ កញ្ចក់ទល់គ្នាក្នុងបន្ទប់គេងទី1ទី2កុំដាក់កញ្ចក់នៅចុងជើងទី3កុំដាក់កញ្ចក់បែរទៅមុខទ្វារផ្លូវចេញចូលក្នុងបន្ទប់យើងហើយនឹងបន្ទប់ទឹកបាទបើសិនជាអាចបងប្អូនជាខមមិនរបស់ខ្ញុំបាទបើសិនជាអាចហើយបើសិនជាបងប្អូនគាត់ថាអូខ្ញុំដាក់រាប់ឆ្នាំអីទេក៏បងប្អូនបន្តដាក់ទៅខ្ញុំមិនមែនហាមឃាត់ទេតែបើសិនជាយើងជឿនៅលើរឿងនឹងដែរយើងគួរតែស្ដាប់រឿងគួរតែធ្វើតាមនៅ tip ដែលល្អល្អពីខាងខ្ញុំហើយពីខាងបងបងហើយនឹងឪពុកម្ដាយដែលយើងគាត់ធ្លាប់ប្រាប់ខ្ញុំគាត់ថាគាត់ធ្លាប់ប្រាប់ហើយរឿងកញ្ចក់ទល់មុខគ្នាខ្ញុំគិតអញ្ចឹងបាទប្រជាពលរដ្ឋខ្មែរយើងគឺជំនឿទៅលើរឿងនឹងច្រើនដែរដែលវាមិនល្អឆុងលាក់ឆុងអញ្ចឹងណាដូចផ្ទះចិនអីបងប្អូនដែលឃើញគេដាក់កញ្ចក់មានដូចជា6មុំអាហ្នឹងគេហៅស្អីគេ6មុំខ្ញុំអត់ចាំទេអាមុំ6ណាគឺគេដាក់ដូចយន់គេដាក់មានកញ្ចក់មួយគេដាក់នៅមុខខ្លងទ្វារផ្ទះបែរទៅផ្លូវហ្មងមានថាគឺដេញខ្មោចព្រាបិសាចរឿងអាក្រក់រឿងចង្រៃរឿងឧបទ្រពចង្រៃអីដែលចូលផ្ទះគេហ្នឹងគឺត្រូវចេញទៅវិញទាំងអស់ដោយសារផ្លានកញ្ចក់ហ្នឹងអញ្ចឹងអាហ្នឹងគេជំនឿបែបហ្នឹងអញ្ចឹងខ្មែរយើងមិនជំនឿអញ្ចឹងទេគ្រាន់តែខ្មែរយើងជំនឿទៅលើដាក់កញ្ចក់ទល់មុខគ្នាវាអត់ល្អអត់អីអញ្ចឹងទៅបាទអញ្ចឹងរឿងនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេតើតើនឹងរឿងខ្ញុំដែលខ្ញុំបានជួបបកមករឿងម្នាក់ស្រីដែលគាត់នៅក្នុងទស្សនៈហ្នឹងវិញដូចគ្នានឹងរឿងខ្ញុំដែរគាត់ម៉ោង11:12ឯងគាត់សមាទោសបងប្អូនគាត់ងូតទឹកហើយគាត់ចោមពុំហើយគាត់ក៏ទៅអង្គុយមុខកញ្ចក់ហ្នឹងផ្លុំសក់សិតសក់សិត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 សក់គាត់វែងណាសក់គាត់វែងដល់ចង្កេះហោះគាត់សិតសិតហើយពេលហើយគាត់ដាក់សក់មកក្រោយទៅគាត់ធ្វើកាយវិការគាត់ញញឹមដាក់កញ្ចក់ដូចយើង selfie អីចឹងបងប្អូនព្រោះសារស្រីគាត់ជួយចិត្តណានៅមុខកញ្ចក់គាត់ញញឹមគាត់ពេលហ្នឹងអត់ទាន់មានអីគាត់ថតរូបថតអីដែរពេលហ្នឹងពេលហើយក៏គាត់ដាក់ទូរស័ព្ទចុះវិញក៏គាត់សក់សិតសក់សិតសក់អីគាត់ងាកកបងប្អូនបើឧទាហរណ៍កញ្ចក់គឺជាការបង្ហាញរូបភាពផ្ទុយពីការពិតរបស់យើងបាទប៉ុន្តែរូបហ្នឹងគឺបង្ហាញនៅរូបភាពដែលជាការពិតរបស់យើងបងប្អូនយល់ខ្ញុំនិយាយអត់យើងងាកស្ដាំក្នុងកញ្ចក់ត្រូវងាកមកឆ្វេងអាហ្នឹងឯងជារូបភាពពិតតែបើសិនយើងងាកស្ដាំក្នុងកញ្ចក់ងាកឆ្វេងអាហ្នឹងជារូបភាពក្លែងក្លាយតែយើងមើលទៅត្រូវទេបងប្អូនយល់កន្លែងហ្នឹងអត់អញ្ចឹងចំពោះអ្នកណាដែលរៀនរូបវិទ្យាគាត់អាចនឹងយល់កន្លែងហ្នឹងហើយដោយសារគ្រូក៏ប្រាប់ដែរព្រោះបើសិនយើងមើលពីកញ្ចក់មកវិញគឺយើងងាកមកខាងឆ្វេងហើយតែបើយើងមើលទៅមុខកញ្ចក់ឃើញវាងាកមកស្ដាំដៃយើងដែរតែពេលគាត់ងាកមកស្ដាំចេះក្នុងកញ្ចក់ងាកមកខាងនេះវិញក្នុងកញ្ចក់បងងាកមកខាងវិញគ្រាន់តែឃើញងាកគ្រាន់តែឃើញគាត់ងាកប៉ុណ្ណឹងគាត់រត់ស្រែករត់ចុះទៅក្រោមហ្មងហើយសមាទោគាត់រត់ទៅរបូតកសែព្រោះនៅចោមពុំហើយខ្លាចហ៎ភ័យគ្រាន់តែងាកអញ្ចឹងក្នុងនេះគាត់ងាកស្ដាំអានោះវាអត់ងាកមកអញ្ចឹងដែរវាងាកទៅខាងឆ្វេងចេះវិញក៏គាត់រត់ចុះទៅក្រោមរត់របូតកសែរបូតអីហើយសមាទោមានប្រុសៗយើងមួយចំនួនខ្លះគាត់ឃើញអញ្ចឹងអត់ជួយគាត់អត់អីបែរទៅជាដកទូរស័ព្ទទៅឲ្យថតអញ្ចឹងវាមិនថាអត់មានសិលធម៌មកឃើញគេអញ្ចឹងអត់ជួយគេអញ្ចឹងហើយអ្នកខ្លះទៅក៏ចាប់ជួយចាក់ជួយអីយកកសែងបាំងគាត់វិញអញ្ចឹងទៅហើយក៏មានអ្នកសារព័ត៌មានចុះមកនិយាយពីរឿងទេសនៈហ្នឹងដែរហើយបន្ទប់ហ្នឹងខ្ញុំមិនដឹងថាគេធ្វើមិនទៀតដែរគ្រាន់តែពេលយើងទៅគេទៅអត់ដឹងថាបន្ទប់មួយណាព្រោះគេអត់បង្ហាញផងបាទចាត់បង្ហាញទេហើយយើងអ្នកចូលទៅលេងខ្ញុំមិនដឹងថាខ្ញុំទៅគេលើមុននឹងប៉ះអត់ឬក៏អត់ខ្ញុំក៏អត់ដឹងដែររឿងហ្នឹងអញ្ចឹងទស្សនៈនៅកពតហ្នឹងគឺបានត្រូវចប់ប៉ុណ្ណឹងរឿងដែលខ្ញុំធ្លាប់បានជួបហើយបើសិនជាបងប្អូនថ្ងៃណាតនេចង់ទៅសាកគេហ្នឹងក៏បានដែរតែថាទស្សនៈហ្នឹងបិទឬក៏នៅខ្ញុំអត់ច្បាស់ដែរព្រោះខ្ញុំខានទៅយូរហើយតាំងខ្ញុំនៅតូចតូចឥឡូវខ្ញុំធំហើយអញ្ចឹងរឿងនេះខ្ញុំមានតែប៉ុណ្្នឹងហើយបើសិនជាបងប្អូនស្រីស្រីឬក៏ប្រុសប្រុសណាគាត់ជួយចិត្តឆ្លោះកញ្ចក់ញប់អីបើអាចអីយើងគួរតែផ្លាស់ប្ដូរទៅយើងគួរកុំថតទៀតអីវាខ្លាចដូចក្នុងរឿងហ្នឹងចឹងណានិយាយមកខាងស្ដាំទៅក៏អត់ចេញក៏អត់ចេញឆ្វេងក៏ចេញស្ដាំដែរបាទអញ្ចឹងវាប្រឆេះទេចេះអាហ្នឹងវាបើសិនជាខ្ញុំវិញដឹងបែកកញ្ចក់ហ្នឹងបាត់ហើយអូខេខ្ញុំមានតែប៉ុណ្្នឹងហើយបើសិនជាមានកំហុសខុសឆ្គងសូមកាន់តែបៃទោសហើយជួបគ្នានៅវីដេអូក្រោយពី Dego បាយបាយ។